ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាដែលកំពុងតែសិក្សាថ្នាក់ចំណេះដឹងទូទៅទាំងអស់អំឡុងពេលវិសមកាលតូចមុនពេលកំណត់នេះផងដែរពួកយើងក៏ត្រូវបានឈប់សម្រាកពីការសិក្សាមួយរយៈពេលខ្លីដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺរលាកផ្លូវដង្ហើមថ្មីដែលមានឈ្មោះថា COVID-19 ឬកូវីដ-19ទន្ទឹមនឹងនេះផងដែរក្រសួងអប់រំយុវជននិងកីឡាជាមួយសហភាពសហព័ន្ធយុវជនកម្ពុជានិង E-School Cambodiaបានចូលរួមសហការក្នុងគោលបំណងផ្តល់ការសិក្សាតាមរយៈប្រព័ន្ធអេឡិចត្រូនិកបងប្អូនឬក៏មិត្តមិត្តអាចធ្វើការស្វ័យសិក្សាដោយខ្លួនឯងបានគ្រប់ពេលវេលាគ្រប់ទីកន្លែងជាមួយនឹងសាស្ត្រាចារ្យល្បីៗទៅតាមកម្រិតទាំងផ្នែកវិទ្យាសាស្ត្រពិតនិងវិទ្យាសាស្ត្រសង្គមចាសួស្តីបងប្អូនផងដែរចាសសម្រាប់វីដេអូនេះគឺបងនឹងបង្ហាញបងប្អូនតាក់ទងនឹងរបៀបនៃការបញ្ចូលលេខកូដណាអូខេអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានគណនីស្រាប់សូមយកពាក្យថាចូលគណនីដើម្បីបំពេញគណនី login ចូលណាតែបើសម្រាប់បងប្អូនដែលគាត់អត់ទាន់មានគណនីទេសូមយកពាក្យថាចូលគណនីថ្មីដើម្បីបង្កើតគណនីចូលទៅគាត់ចូលទៅគណនីដើម្បីបំពេញនៅលេខកូដសិក្សាដែលថ្មីហ្នឹងណាអូខេអញ្ចឹងបងដោយសារតែបងមាន account ស្រាប់ហើយអញ្ចឹងបងសូមធ្វើការចា៎បំពេញតែម្ដងโอเคชิสรานโอเคបន្តមកយកពាក្យថាចូលគណៈនេះអូខេអញ្ចឹងនៅក្នុងនេះផងដែរគឺសម្រាប់ថ្នាក់ឆានែលទូទៅគឺយើងមានលេខកូដសិក្សាដល់កថ្ងៃនេះចា៎ពី EG0 រហូតដល់ EG12 ដែលយើងធៀបដូចជាមួយនឹងថ្នាក់មតីរហូតដល់ទី12ដូចគ្នាណាโอเคអញ្ចឹងឧទាហរណ៍បងប្អូនគាត់សិក្សាទៅលើថ្នាក់ទី11ចា៎អញ្ចឹងពេលដែលគាត់ចូលទៅថ្នាក់ណាមួយនៅក្នុងអេបរបស់យើងហ្នឹងចា៎គឺមិនបាច់ចុចលើពាក្យថាបងប្រាក់ទេចា៎នៅខាងស្ដាំដៃនេះគេដាក់ពាក្យថាលេខកូដអញ្ចឹងសូមចុចលើពាក្យថាលេខកូដហ្នឹងចា៎បន្ទាប់មកតម្រូវឲ្យបងប្អូនបំពេញជាមួយនឹងសាលានិងខេតណាโอเคอันนี้ควรจะเตียหอยអញ្ចឹងដោយបងនិយាយចឹងលេខកូដយើងមានពី EG0 រហូតដល់ EG12 អញ្ចឹងយើងប្រៀបដូចទៅនឹងឋានៈរបស់យើងអញ្ចឹងពីមតីសិក្សារហូតដល់ទី12អញ្ចឹងមិនមកជួយលើទី11អញ្ចឹងសម្រាប់លេខកូដនឹងផងដែរគឺដាក់ EG ដដែលតែដូរតែលេខខាងក្រោយទេបន្ទាប់មកយកពាក្យថាបញ្ចូលអញ្ចឹងបន្ទាប់ពីបងប្អូនយកពាក្យថាបញ្ចូលហើយគឺបងប្អូនអាចចូលសិក្សាបានតែម្ដងសម្រាប់ចំណងផ្សេងៗសូមបងប្អូនធ្វើការឆាតមកកាន់ page ឬក៏តំណែងមកកាន់លេខទូរស័ព្ទផ្ទាល់អរគុណច្រើនមិនត្រឹមតែប៉ុណ្ណោះបងប្អូនឬក៏មិត្តមិត្តអាចធ្វើការតាមដានរកការ live របស់ Page E-School Cambodia ជាពិសេសគឺមិត្តមិត្តដែលកំពុងតែត្រៀមប្រឡងមធ្យមសិក្សាទុតិយភូមិនាពេលខាងមុខនេះផងដែរ Page E-School Cambodia ក៏បានបង្រៀនទៅលើវិញ្ញាសាសម្រាប់ត្រៀមប្រឡងហើយបងប្អូនឬក៏មិត្តមិត្តក៏អាចតាមដានរកការចាក់ផ្សាយតាមប៉ុស្តិ៍អប្សរាប៉ុស្តិ៍លេខ11ទូរទស្សន៍ផ្កាយរណប Sky One TV ប៉ុស្តិ៍លេខ35នឹងទូរទស្សន៍ Digital One TV ប៉ុស្តិ៍លេខ6ជាចុងក្រោយក៏សូមជូនពរដល់បងប្អូនខ្មែរទាំងអស់ក៏ដូចជាប្រទេសនានាឲ្យឆ្លងផុតនៅជំងឺ COVID-19 នេះពេលឆាប់ៗនេះផងដែរ